មាន5មុខបានវីតាមីនញ៉ាំជាបាយជាំពីខាងក្នុងពីកំប៉ុងជាំដោយសារឈាមជាំដោយសារអរម៉ូនជាំដោយសាររ៉ែមរដូវជាំដោយសារអស់រដូវជាំដោយសារអរម៉ូនជាំដោយសារសុខភាពចុកខ្សោយខ្លាំងណាស់បើយើងអស់រដូវក៏ធ្វើយើងជាំជាំដោយសារកណ្ដាត់កូនអញ្ចឹងអានេះគេហៅថាជាំពីខាងក្នុង inside អញ្ចឹងយើងត្រូវតែញ៉ាំវីតាមីនព្យាបាលពីខាងក្នុងឲ្យជួសជុលកោសិកា dead skin ណាចឹងបងបងលទ្ធផលរបស់ខ្ញុំគឺបងបងប្រើចាប់ពីមួយអាទិត្យ10ថ្ងៃទៅគឺឃើញ result ហើយចឹងបងបងដែលជាំមកប្រើឈុតព្យាបាលជាំខ្ញុំបញ្ជាក់ចឹងបងបងចង់ព្យាបាលជាំជាដាច់មិនកើតឡើងមកវិញបងបងប្រើជាឈុតបូកទៅញ៉ាំជាមួយវីតាមីនណាវីតាមីនសុទ្ធជាតិនេះគឺប្រកែខ្លាំងមែនទែនញ៉ាំទៅជំនួយកញ្ចក់ជំនួយសក់ជំនួយស្បែកជួយឲ្យរដូវមកទៀមជួយគីលក់ស្រួលជួយគេហៅថាអីគេសម្រួលសរសៃឈាមឲ្យដើររត់ស្រួលជួយមានកម្លាំងសម្រាប់បងបងដែលមានបញ្ហាឈឺឆ្អឹងឈឺឆ្អែងគឺប្រកែខ្លាំងមែនទែនជំងឺស្រឡាក់និយាយទៅវីតាមីនជាំរបស់ខ្ញុំមិនមែនថោកខើតែជាំព្យាបាលតែជាំអាចជួយទៅ support ជំងឺបងប្អូនផ្សេងៗទៀតព្យាបាលជំងឺផ្សេងៗនៅក្នុងខ្លួនទៀតប្រកែខ្លាំងមែនទែនតាចឹងឈុតនេះគឺមាន5មុខណាឈុត320ដុល្លារផ្លោះបាន free shipping ជូនមាន5មុខបានវីតាមីនញ៉ាំជាបាយជាំពីខាងក្នុងពីកំប៉ុងបាន cream botox មួយបាន night cream for dark spot លាបនៅពេលយប់ពីរបានទៅម៉ាស់បិទមុខបានទៅជាមួយសេរ៉ុមបណ្ដុះកោសិកាឈុតនោះគឺមាន5មុខជាពិសេសគឺម៉ាស់ម៉ាស់ទី1បិទបឺតជាតិពុលទី2បិទបញ្ចូលវីតាមីនទី3បិទព្យាបាលជួមអាចរុយបងបងដែលប្រើពពួកលេជាតិកាត់ជាតិលាយស្បែកមុខឡើងស្ដើងឡើងសរសៃរបៀបគឺដល់បេះបងបងឲ្យម៉ាស់គឺល្អខ្លាំងមែនតើចឹងឈុតខ្ញុំក៏ត្រូវការម៉ាស់ខ្លាំងមែនតើចឹងក្នុងឈុត5មុខនោះគឺសំខាន់ទាំងអស់ចឹងបងបងជួមមកធ្វើការព្យាបាលទៅបាត់ជួមជ្រះជួមហេតុកើតឡើងមកវិញចឹងដាក់គោដៅឲ្យស្អាតមុនចូលឆ្នាំខ្មែរចូលឆ្លងឆ្នាំសកលយើងនេះកុំទុកមុខឲ្យជួមអូយកាន់តែអាក្រក់ខ្មាស់គេខ្លាំងណាស់ទៅណាគេសន្លឹមលើសន្លឹមក្រោមគេអត់ចង់ដើរជាមួយយើងទេហើយធ្វើឲ្យគ្រួសារស្វាមីយើងរស់នៅក៏វាមិនសូវចុះសម្រុងនឹងគ្នាដែរខ្ញុំនិយាយមែនមនុស្សស្រីដែលពេលយើងស្អាតនិយាយក្តីសុខទាំងក្តីសុខទាំងផ្លូវកាយផ្លូវចិត្តក្តីសុខដល់គ្រួសារប្តីយើងទៀតនិយាយទៅ